តែអ្នករាល់គ្នាជាពួកជ្រើសរើសជាពួកសំរងជាសះបរិសុទ្ធជារះដល់ជាគិរករនៃព្រះដើម្បីឲ្យអ្នករាល់គ្នាបានសម្ដែងចេញឲ្យឃើញអស់ទាំងលក្ខណៈរបស់ព្រះដែលទ្រង់បានហៅអ្នករាល់គ្នាចេញពីសេចក្តីនោះនេះមកក្នុងពន្លឺអស្ចារ្យរបស់ទ្រង់លក្ខណៈ៣នេះសំខាន់ណាស់សម្រាប់អ្នកដែលជឿព្រះហើយយើងមិនអាចទៅដល់លក្ខណៈទាំង៣នេះនៅក្នុងពេលដែលយើងជឿចំពោះព្រះអង្គម្ចាស់នោះទេលក្ខណៈទាំង៣នេះគឺជាការបង្កហាត់នៅក្នុងសេចក្តីជំនឿបើយើងគ្មានសេចក្តីបង្កហាត់នៅក្នុងជំនឿទេមិនអាចឆ្ពោះទៅរកភាព៣នេះបានឡើយហើយភាព៣នេះជាបំណងព្រះដែលព្រះមានសម្រាប់អ្នកជឿព្រះអង្គម្ចាស់ដែលយើងហៅថាជាអ្នកដែលពិតប្រាកដអ្នកដែលស្មោះត្រង់អ្នកដែលត្រឹមត្រូវក្នុងជំនឿមានលក្ខណៈដ៏ពិសេសសម្រាប់ការដែលយើងជឿចំពោះព្រះហេតុដែលព្រះម្ចាស់ទ្រង់រើសអ្នកដែលជឿគោលបំណងមួយគឺព្រះមានបំណងបំផ្លាស់បំប្រែជីវិតរបស់ផងយើងការដែលព្រះបំផ្លាស់បំប្រែដើម្បីអីដើម្បីយើងសម្ដែងចេញព្រះបន្ទូលបានប្រាប់ថាឲ្យយើងសម្ដែងចេញឲ្យឃើញអស់ទាំងលក្ខណៈរបស់ព្រះដែលព្រះបានហៅអ្នករាល់គ្នាចេញពីសេចក្តីងងឹតមកក្នុងពលិលអស្ចារ្យរបស់ព្រះអង្គបងប្អូនមានភារកិច្ចមានកិច្ចការផ្ទាល់ខ្លួនជាមួយនឹងព្រះក្រោយពីពេលដែលយើងបានជឿចំពោះព្រះអង្គក៏បើគិតថាទេខ្ញុំអត់ចេះទេខ្ញុំគិតតែជឿបានហើយមិនចេះទេព្រះមិនឲ្យដូច្នោះទេកាលណាព្រះហៅយើងព្រះអង្គរើសយើងយើងជឿចំពោះព្រះអង្គហើយយើងត្រូវចាំដើម្បីបំពេញលក្ខណៈនេះឲ្យបានពេញដែលព្រះម្ចាស់ទ្រង់សព្រះហឫទ័យដើម្បីយើងបានខ្លាយទៅជាពួកសំរួមជាសះបរិសុទ្ធជារះដល់ជាគេអកោជាបំណងដែលព្រះចង់ឲ្យជំនឿយើងបានពុះពេញនៅក្នុងព្រះអ្នកជឿព្រះមិនអាចនៅដដែលបានទេសូមបងប្អូនចាំពីនិតសេចក្តីជំនឿយើងចាប់តាំងពីពេលដែលយើងឮដំណឹងល្អយើងសម្រេចចិត្តថាខ្ញុំជឿព្រះខ្ញុំទទួលព្រះខ្ញុំស្រឡាញ់ព្រះខ្ញុំបម្រើព្រះធ្វើយ៉ាងណាក៏ឲ្យនៅដដែលព្រោះការដែលនៅដដែលមិនអាចសម្ដែងចេញឲ្យគេឃើញលក្ខណៈរបស់ព្រះបានឡើយនេះជាគោលធំដែលព្រះបន្ទូលបានបើកសម្ដែងឡើងភាពដដែលភាពធម្មតាមិនអាចឲ្យយើងបញ្ចេញឬសម្ដែងចេញលក្ខណៈរបស់ព្រះឲ្យមនុស្សលោកបានឃើញនោះឡើយអត់បានទេបងប្អូននៅដដែលបងប្អូនត្រូវតែផ្លាស់ប្ដូរត្រូវតែផ្លាស់ប្រែត្រូវតែកែប្រែទៅយើងអាចបញ្ចេញលក្ខណៈព្រះឲ្យគេឃើញដូច្នេះជីវិតអ្នកដែលជឿព្រះគឺជាជីវិតដែលផ្លាស់ប្រែមិននៅធម្មតាមិននៅក្នុងរបៀបលោកីយ៍ទេគឺមានលក្ខណៈមួយដែលខុសពីលោកីយ៍ដែលគេមើលមកឃើញយើងខុសពីលោកីយ៍គេថា
អូយនេះជាជីវភ័យនេះហើយដែលព្រះអង្គចង់ឲ្យយើងបំពេញទូរនីតិនៅក្នុងថ្ងៃនេះក្នុងជំនឿចំពោះព្រះបុគ្គលម្នាក់ដែលសម្រាប់ចិត្តជឿចំពោះព្រះអង្គត្រូវតែទទួលការសម្អាតពីព្រះជាមុនជាជំនាញទី1សូមឲ្យព្រះសម្អាតបន្ទាប់មករៀនវឹកហាត់តាមព្រះបន្ទូលព្រះគឺជាសេចក្តីអត់ធ្មត់គ្រប់យ៉ាងពេលរបស់ពុនវឹកហាត់នៅក្នុងព្រះបន្ទូលគឺជាការអត់ធ្មត់ដែលព្រះបំពេញជាដំបូងក្នុងសេចក្តីជំនឿគឺបងប្អូនអត់ធ្មត់គ្រប់យ៉ាងពីព្រោះពេលនោះព្រះម្ចាស់ជ្រាបបើគ្មានសេចក្តីអត់ធ្មត់ទេសេចក្តីជំនឿនេះនឹងត្រូវរង្គើឬក៏រលំចាំបានជាប្រងចាស់ដាក់សេចក្តីអត់ធ្មត់ឲ្យអស់អ្នកជឿព្រះមានសេចក្តីអត់ធ្មត់យ៉ាងក្រៃលែងដើម្បីអាចតតាំងពីគ្រប់មជ្ឈដ្ឋានទាំងអស់ដែលធ្វើឲ្យជំនឿរបស់យើងត្រូវរង្គើរហូតដល់បងប្អូនបានទទួលចំណេះបានចំណេះហើយនឹងអំណោយទានក៏ខ្លាយទៅជាអ្នកបម្រើព្រះតែព្រះបន្ទូលបានបើកសម្ដែងថាជាសំលួងដូច្នេះសំលួងមានតែគេថាអ្នកដែលចេះព្រះបន្ទូលព្រះអ្នកដែលអាចនិយាយព្រះបន្ទូលព្រះប្រាប់អ្នកដទៃបានអ្នកអាចបង្រៀនដល់អ្នកដទៃបានគឺជាតែលន់នៅនឹងល្អនៃព្រះទៅដល់អ្នកដែលមិនដែលបានស្គាល់នឹងល្អរបស់ផងព្រះអង្គសំលួងគឺជាអ្នកបង្ហាញពីដំណឹងល្អនៃព្រះបងប្អូនមានសិទ្ធិបងប្អូនកុំឲ្យគិតថាគេខ្ញុំអត់ចេះអីទេខ្ញុំសួរបងប្អូនតើបងប្អូនចេះនិយាយទេបងប្អូនចេះនិយាយបងប្អូនអាចប្រាប់ពីនាមព្រះបានបងប្អូនទាំងអស់គ្នាចេះនិយាយដូច្នេះបងប្អូនកុំឲ្យគិតថាមិនអាចនិយាយទេបន្ទូលបងប្អូនអាចនិយាយបានតែហើយណាស់ក៏យើងប្រាប់កូនយើងឲ្យកូនយើងស្គាល់ព្រះដែរបើយើងមិនបានទៅដល់អ្នកការប៉ុន្តែព្រះមានបំណងលើកពីនោះទៅទៀតដែលបងប្អូនអាចធ្វើមិនបានតែក្នុងព្រះព្រះអង្គម្ចាស់នឹងជួយបងប្អូនអាចទៅដល់អ្នកកតីអ្នកដែលបងប្អូនមិនស្គាល់ពួកម៉ាក់វិភៈដែលរងគ្រោះបងប្អូនអាចនឹងនឹងល្អជួយទៅដល់អ្នកគូបានថែមទៀតដោយសារសេចក្តីជំនឿដែលបងប្អូនមានជាមួយនឹងព្រះអង្គជាសះបរិសុទ្ធសះបរិសុទ្ធនេះគឺជាគោលបំណងដែលយើងហៅថាជាសះឋានសួគ៌ជាបំណងដែលអ្នកជឿព្រះនឹងបានត្រឡប់ទៅជាសះមួយដែលព្រះហៅថាជាសះបរិសុទ្ធសះបរិសុទ្ធដែលនឹងក្រោកនេះជាមួយនឹងព្រះម្ចាស់ដែលព្រះបន្ទូលបើសម្ដែងថាជារះដល់ជាគេអករះដល់ជាគេអកគឺជាសះបរិសុទ្ធដែលមានគ្រប់សពទាំងអស់ដែលបងប្អូនមានពិបាកព្រួយបារម្ភដូចជីវិតក្នុងលោកីយ៍នេះទៀតហើយអាមែនបងប្អូននឹងក្រុងនេះក្រុងមរតកជាមួយនឹងព្រះដែលយើងមិនដឹងមាននៅលើលោកីយ៍នេះបងប្អូននឹងមានពោះពីគំនិតដែលយើងគិតបងណោព្រះគឺព្រះម្ចាស់យកយើងចេញពីសេចក្តីងងឹតភាពដែលយើងមិនយល់ពីដើមភាពដែលយើងអត់ដឹងថាឯណាព្រះខ្ញុំចង់បានសេចក្តីសុខតែខ្ញុំចេះតែមានបន្ទុកគ្រប់យ៉ាងរោព្រះអត់ឃើញនៅហើយដែលបងចាំបានហៅយើងមកដើម្បីឲ្យយើងមកក្នុងពលិលអស្ចាររបស់ទ្រង់ដូចជាខ្ញុំនិយាយពីសំលូគឺជាអ្នកដែលដឹកនាំព្រះបន្ទូលព្រះ
អ្នកដែលគោរពធ្វើតាមស្ដាប់បង្គាប់ហើយបង្ហាត់បង្រៀនទៅដល់អ្នកដទៃសាសបរិសុទ្ធគឺជាសាសឋានសួគ៌បើយើងនិយាយនៅក្នុងពេលបច្ចុប្បន្នសពថ្ងៃនេះយើងតែនិយាយដូចម្ដេចយើងជួជាតិមែនទេបងប្អូនយើងរស់នៅក្នុងទឹកដីថ្មីនេះយើងជួជាតិយើងជាជាតិអាមេរិកយើងរស់នៅក្នុងទឹកដីអាមេរិកបងប្អូនចង់ខ្លាចដូចជាសាសបរិសុទ្ធទៅណាតែបងប្អូនជួជាតិបងមិនចាំបើយើងអត់ជួយទេយើងអត់បានថាសួរទេបងបងប្អូនហើយតែខ្វែងគិតថាថាសួរនិយាយអត់ងាយទេតែជួជាតិបើយើងអត់ជួយព្រះបន្ទូលដល់ជួយយ៉ាងដូចប្រដេចាំហើយបានយើងមិនអាចទៅដល់ថាសួរបានពីព្រោះថាសួរក៏មានច្បាប់របស់ផងព្រះអង្គដែរបើលោកីនេះមានច្បាប់យ៉ាងតឹងរ៉ឹងថាសួរនៃព្រះក៏មានច្បាប់យ៉ាងតឹងរ៉ឹងសម្រាប់អ្នកដែលចូលទៅដល់ថាសួរដែរពីព្រោះជាឋានដែលយុត្តិធម៌បរិសុទ្ធហើយសុចរិតត្រឹមត្រូវបំផុតដូច្នេះភាពតឹងរ៉ឹងនៃព្រះមិនធូររលុងឡើយដូច្នេះបានជាអ្នកណាដែលចូលទៅថាសួរទោះតែបងប្អូនស្គាល់នាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទក៏រកឲ្យលើកតម្កើងនាមរបស់ផងព្រះអង្គបើពុំដូច្នោះទេមិនអាចមានសិទ្ធិទៅថាសួរបានឡើយនេះជាប្រយោជន៍ក្នុងជំនឿចំពោះព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទពាក្យថាជឿនេះមិនទាន់គ្រប់គ្រាន់នៅឡើយទេខ្ញុំលឺមនុស្សជាច្រើនបាននិយាយខ្ញុំជឿព្រះខ្ញុំជឿព្រះថ្ងៃនេះព្រះបន្ទូលបាក់សម្ដែងឲ្យយើងដឹងពីសេចក្ដីអាក្រមនៃជំនឿដែលយើងជឿចំពោះព្រះមានពីរដែលគោលធំសម្រាប់យើងនៅថ្ងៃនេះជំនឿមួយហៅថាជាជំនឿរស់ជំនឿមួយហៅថាជាជំនឿស្លាប់តើជំនឿស្លាប់យ៉ាងដូចម្ដេចជំនឿស្លាប់មានន័យថាអត់ប្រព្រឹត្តតាមធ្វើតាមព្រះនោះមានផលប្រយោជន៍ធំណាស់សម្រាប់ជីវិតមិនតិចតួចទេបងប្អូនធំណាស់បើយើងធ្វើតាមព្រះអង្គគឺបងប្អូនមានចិត្តតាំងពីពេលឥឡូវនេះរហូតទៅដល់អស់កលជីវិតនោះឯងជាប្រយោជន៍ដែលយើងជឿហើយធ្វើតាមព្រះហើយយើងក៏បានคลายទៅជាសះឋានសួគ៌ហើយថាជាសះបរិសុទ្ធពួកបរិសុទ្ធពួកដែលរត់ថ្វាយបង្គំព្រះពួកដែលលើកតម្កើងនាមព្រះអង្គម្ចាស់ជាទូអង្គព្រះគឺលក្ខណៈមួយធំធេងណាស់ហើយនេះការដែលយើងចូលទៅឋានសួគ៌ការយើងអាចមានសិទ្ធិទៅឋានសួគ៌លុះត្រាណាតែព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទទ្រង់យល់ព្រមបើព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទមិនបានយល់ព្រមទេគឺយើងគ្មានសិទ្ធិឡើយចឹងធ្វើយ៉ាងណាធ្វើយ៉ាងដូចម្ដេចដើម្បីឲ្យខ្ញុំបានទទួលការយល់ព្រមពីព្រះបងប្អូនហើយការយល់ព្រមពីព្រះមានចម្លើយតែមួយគត់ដែលយើងត្រូវរៀនដែលយើងត្រូវដឹងទៅអស់គ្នាគឺត្រូវធ្វើយ៉ាងណាឲ្យព្រះទ្រង់សុខព្រះទ័យតើអ្វីដែលធ្វើឲ្យព្រះអង្គម្ចាស់ទ្រង់សុខព្រះទ័យជំនឿអពុណ័យជំនឿដែលធ្វើឲ្យព្រះម្ចាស់ទ្រង់សុខព្រះទ័យចឹងហើយបានខ្ញុំតែនិយាយប្រាប់ថាជំនឿនេះគឺធំណាស់បងប្អូនយល់តែបងប្អូនមិនយល់ប្រើប្រាស់ជំនឿខុសយើងគ្រាក់ទៅក្នុង
ជាជំនឿស្លាប់ដូច្នេះជំនឿដែលបងប្អូនរស់គឺមានន័យធំធេងណាស់គឺជាការដែលប្រព្រឹត្តតាមដែលបងប្អូនស្រឡាញ់ព្រះបងប្អូនស្គាល់ព្រះបងប្អូនតាមកាលព្រះហើយបងប្អូនចង់ចាំទាំងអស់គ្រប់បណ្ដាព្រះគុណនៃព្រះដែលបងប្អូនបានទទួលនៅក្នុងជីវិតនេះបងប្អូនអត់ភ័យទេចាំទាំងអស់ទឹកក្តីច្រើនណាស់គឺបងប្អូនចាំទាំងអស់ដោយព្រោះជំនឿបងប្អូនគ្មានជំនឿទេអត់ចាំពីបណ្ដាព្រះគុណនៃព្រះទេគិតថាអ្វីៗទាំងអស់ជាខ្លួនយើងដែលយើងខំប្រឹងតែពេលណាដែលបងប្អូនមានជំនឿនៅក្នុងជីវិតនៅក្នុងចិត្តបងប្អូនពោពេញគឺបងប្អូនចង់ចាំថាព្រះបានជួយខ្ញុំព្រះបានប្រទានដល់ខ្ញុំព្រះបានរំដោះខ្ញុំហើយព្រះបានផ្ដល់សេរីភាពដល់ខ្ញុំអ្វីទាំងអស់គឺព្រះបានឲ្យមកក្នុងជីវិតនេះដែលខ្ញុំរស់ដោយសេចក្តីជំនឿជាមួយនឹងព្រះយើងបានដឹងហើយគម្ពីរហេព្រើរបានប្រាប់យើងថានៅក្នុងពិភព11ខ6តែបើអេសេកេជំនឿទេនោះមិនអាចនឹងគាត់ដល់ប្រហាតៃព្រះបានឡើយចេះហើយបានសេចក្តីថាបងប្អូនដែលមកថ្វាយបង្គំព្រះយើងមានជំនឿហើយគ្រប់គ្នាបងប្អូនមានហើយគ្រប់គ្នាមានប៉ុន្តែយើងគ្រាន់តែប្រណិតថ្ងៃនេះថាតើជំនឿយើងស្ងាត់ឬក៏រស់បើជំនឿបងប្អូនរស់ hallelujah នៅក្នុងនាមនៃព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះម្ចាស់នឹងប្រទានសេចក្តីអំណរដល់បងប្អូនជាបរិបូរណ៍បងប្អូននឹងនិយាយថាខ្ញុំជឿពេលដែលយើងនិយាយថាខ្ញុំជឿមិនទាន់អស់សេចក្តីទេពាក្យថាជឿនេះត្រូវមានអ្វីមួយដែលយើងជឿមេលាកតែថាជឿហើយចប់ប៉ុណ្ណោះទេអត់ទេចាំឲ្យបានចប់បងប្អូនយល់ពាក្យដែលយើងថាជឿនេះត្រូវជឿទៅលើលក្ខណៈអ្វីមួយដែលយើងជឿដើម្បីឲ្យការដែលជឿមានប្រយោជន៍សម្រាប់យើងវិញតែយើងជឿហើយនៅក្នុងពេលសប្ដាហ៍នេះបងប្អូននិយាយថាខ្ញុំជឿព្រះបើយើងពិតជាជឿព្រះត្រូវតែធ្វើឲ្យយ៉ាងណាឲ្យព្រះម្ចាស់ទ្រង់សពព្រះហត្ថីបទគម្ពីរបានប្រាប់យើងដើម្បីឲ្យព្រះសពព្រះហត្ថីគឺត្រូវប្រព្រឹត្តតាមព្រះបន្ទូលឲ្យជំនឿយើងបានទៅជាជំនឿរស់តែជំនឿបងប្អូនរស់ព្រះម្ចាស់ទ្រង់សពព្រះហត្ថីដែលព្រោះការជឿចំពោះព្រះគឺបងប្អូនបានស្គាល់ព្រះបានប្រកបជាមួយព្រះបងប្អូនស្រឡាញ់ព្រះបងប្អូនចាប់អារម្មណ៍យកចិត្តទុកដាក់ចូលចិត្តព្រះបន្ទូលព្រះជាជាអ្វីដែលយើងមាននៅក្នុងពេលបច្ចុប្បន្នសព្វថ្ងៃនេះសូមបងប្អូនមើលរូបីជាមួយខ្ញុំក្រេនធំទី2ជំពូក4ខ6បែបគឺជាព្រះដែលមានបន្ទូលបង្គាប់ឲ្យមានពន្លឺចេញពីសេចក្តីនោះនេះទ្រង់បានបំភ្លឺមកក្នុងចិត្តយើងខ្ញុំអរយើងខ្ញុំមានរស្មីពន្លឺនៃដំណើរស្គាល់សេរីល្អរបស់ព្រះដែលនៅព្រះភ័ក្ត្រនៃព្រះយេស៊ូវគ្រីស្ទបងប្អូនហើយព្រះធ្វើទាំងអស់ជំនឿដែលយើងមានគឺព្រះម្ចាស់ទ្រង់បានធ្វើព្រះម្ចាស់ទ្រង់ជាព្រះដែលបង្គាប់ឲ្យមានពន្លឺចេញពីសេចក្តីងងឹតពេលបងប្អូនមានជំនឿជាមួយនឹងព្រះម្ចាស់បានដកសេចក្តីងងឹតនឹងចេញ
បងចាំបានផ្ដល់ពលិទ្ធដល់បងប្អូនហើយបងប្អូនឃើញពលិទ្ធនៃព្រះពេលដែលបងចាំបានរំភឺមកនៅក្នុងចិត្តធ្វើឲ្យយើងមានរស្មីពលិទ្ធភ្លឺនៃដំណើរស្គល់សេរីល្អរបស់ព្រះបងប្អូនយល់ពីភាពដ៏ពិសេសពិសាលនៃព្រះគឺជាសេរីល្អដែលនៅព្រះភ័ក្ត្រនៃព្រះយេស៊ូវគ្រីស្ទព្រះភ័ក្ត្រព្រះយេស៊ូវគ្រីស្ទនៅនឹងមុខព្រះអង្គយើងមិនបានកើតទួនទេយើងមិនបានឃើញទេតែសង្វាក់នៃព្រះបានដើរជាមួយព្រះយេស៊ូវគ្រីស្ទបានឃើញព្រះភ័ក្ត្រព្រះម្ចាស់មុខទួននឹងមុខឃើញសេរីល្អនៃព្រះអស់ចាណាស់ដែលសង្វាក់ព្រះម្ចាស់បានលះបង់អ្វីទាំងអស់លែងអាឡៃដើរតាមព្រះរៀនជាមួយព្រះផ្សាយដំណឹងល្អពីលោកោព្រះដោយព្រោះអីដោយព្រោះឃើញសេរីល្អនៃព្រះដែលព្រះយេស៊ូវបានយាងមកក្នុងលោកីយ៍នេះគឺអ្វីដែលមិនយល់ពីព្រះឥឡូវនេះយើងបានយល់ដោយព្រោះជំនឿចា៎ហើយបានជាខ្ញុំអោយតម្លៃទៅលើសេចក្តីជំនឿនេះគឺធំណាស់បងប្អូនហើយកុំអោយបន្តៀបសេចក្តីជំនឿដែលបងប្អូនមានចំពោះព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទបងប្អូនសពថ្ងៃកំពុងតែខំរៀនបងប្អូនសពថ្ងៃកំពុងតែខំធ្វើតាមយកចិត្តទុកដាក់មានចិត្តឧស្សាហ៍បានស្គាល់សេរីល្អព្រះនៅនឹងព្រះភ័ក្រព្រះយេស៊ូវមិនតែប៉ុណ្ណោះទោះបីជាបងប្អូនមិនបានឃើញព្រះភ័ក្រព្រះយេស៊ូវមុខទួននឹងមុខក៏ដោយតែដល់ពេលណាដែលបងប្អូនឮនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទបងប្អូនមានសេចក្តីមួយដែលធ្វើបងប្អូនពេញចិត្តហើយសប្បាយចិត្តជាពុទ្ធពេកាភាពអស្ចារ្យដែលព្រះបានប្រទានឲ្យដល់អស់នេះជឿចំពោះព្រះអង្គពេលណាដែលខ្ញុំឮបងប្អូនស្រែកថាអរគុណព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទខ្ញុំក៏រំភើបជាមួយនឹងបងប្អូនពេលណាបងប្អូនស្រែកហៅរូបនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទធ្វើឲ្យខ្ញុំមានសេចក្តីអំណរដល់ពោពេញនៅក្នុងចិត្តដែលខ្ញុំដឹងថាបងប្អូនជឿចំពោះព្រះដ៏ជាទូអង្គព្រះបងប្អូនមានព្រះអង្គម្ចាស់ដែលគង់នៅជាមួយនឹងបងប្អូនមិនបានឃើញព្រះភ័ក្ត្រទេតែបងប្អូនបានឮនាមព្រះអង្គម្ចាស់ពីបងប្អូនយើងដែលបាននិយាយធ្វើឲ្យយើងមានសេចក្តីត្រាក់អារម្មណ៍ជាខ្លាំងព្រះភ័ក្ត្រព្រះយេស៊ូវមិនតែប៉ុណ្ណោះពេលណាដែលយើងហៅរូបនាមរបស់ផងព្រះម្ចាស់ធ្វើឲ្យយើងបានពុះកញ្ជ្រោលនៅក្នុងចិត្តជាសេចក្តីអំណរសេចក្តីរីករាយដែលបានផុសចេញពីក្នុងចិត្តហើយព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទពិតជាជួយឲ្យចិត្តរបស់យើងបានភ្លឺឡើងពិតប្រាកដមែនទេបងប្អូនណាយើងពីដើមស្រកាត់ណាស់ចិត្តយើងហាក់ដូចជាមានអ្វីគ្រប់បាត់បន្ទុកគ្រប់យ៉ាងពីសង្កត់ដែលយើងមិនអាចជួបនៅពន្លឺរបស់ព្រះបានដល់ពេលព្រះម្ចាស់ទ្រង់និយាយពេលដែលបងប្អូនបានភ្លឺចិត្តបងប្អូនបានមានអំណរឡើងបងប្អូនបានផុសចេញមកក្នុងចិត្តចិត្តដែលបងប្អូនគ្រីមក្រំចិត្តដែលបងប្អូនទុបរួយទៅជាសប្បាយរីករាយវិញតែយើងទៅឆ្ងល់ខ្ញុំខុសពីពីមុនខុសពីគ្រីមមុនមិនមែនមានតែខ្ញុំអត់បន្ទុកអត់បញ្ហាទេខ្ញុំមានប៉ុន្តែខ្ញុំមានអំណរជុំសប្បាយដោយព្រោះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដោយព្រះគុណនៃព្រះដែលព្រះម្ចាស់បានបើកសម្ដែងអីពីព្រោះអរយើងមានរស្មីពន្លឺភ្លឺក្នុងការដែលយើងស្គាល់ពីសេរីអនៃព្រះព្រះយេស៊ូវគ្រីស្ទព្រះម្ចាស់ទ្រង់ជួយសុខគ្រប់
ដល់យើងគ្រប់គ្នាសពគ្រប់បងប្អូនពាក្យសពគ្រប់នេះធ្វើឲ្យយើងឆ្អែតនៅក្នុងដំណើរជីវិតដែលយើងពិបាកខ្វល់ពីរឿងអ្វីផ្សេងទៀតដែលបងប្អូនពិតជាស្រឡាញ់ព្រះម្ចាស់តែមួយសម្រាប់ជីវិតបើបងប្អូនអត់មានព្រះយេស៊ូវអត់សពគ្រប់ទេពេលដែលបងប្អូនជឿព្រះយេស៊ូវជំនឿបងប្អូនរស់គឺបងប្អូនមានព្រះម្ចាស់តែមួយគត់អត់ចង់បានអ្វីទៀតទេសពគ្រប់នៅក្នុងចិត្តសូមបងប្អូនពិនិត្យមើលអ្នកដែលជឿនៅក្នុងផ្នែកខាងសាសនាគេមានព្រះមួយអត់គ្រប់ទេណាគេតាមរោឲ្យបានច្រើនបានទីស្គប់ចិត្តរោឲ្យបានច្រើនបានស្គប់ចិត្តព្រះតែដែលជឿព្រះយេស៊ូវព្រះម្ចាស់មិនឲ្យមានចាស់ទេមានព្រះម្ចាស់តែមួយពីព្រះម្ចាស់ទ្រង់ជាសពគ្រប់ដល់អ្នកទាំងអស់គ្នាគំរូចាស់ពីព្រោះតែកណាចាស់គឺសាវាបើពេចជាចង់ទៅរស់នៅឋានសួគ៌មែនចុះចូលជាមួយច្បាប់ឋានសួគ៌ត្រូវតែស្គាល់ព្រះយេស៊ូវគ្រីស្ទឲ្យបានពិតប្រាកដច្បាស់នៅក្នុងជីវិតគឺបងប្អូនប្រកាសជានឹងបានទៅឋានសួគ៌ពីព្រោះឋានសួគ៌ជាឋានរបស់ព្រះអង្គមិនមែនថាឯម្ចាស់ទេព្រះអង្គម្ចាស់ជាម្ចាស់នៃឋានសួគ៌ចឹងហើយត្រូវតែទទួលការអនុញ្ញាតពីព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទជំនឿធំណាស់ដែលព្រះម្ចាស់ទ្រង់រស់ហើយព្រះម្ចាស់ទុកព្រះបន្ទូលឲ្យយើងមើលរាល់ថ្ងៃបើអេសមានជំនឿទេនោះយើងនឹងគ្មានប្រយោជន៍សម្រាប់ជីវិតយើងYes Lord. អពរត្រូវតែមានជំនឿជាមួយនឹងព្រះហើយធ្វើឲ្យជំនឿនេះបានរស់ទើបយើងមានសិទ្ធិនៅក្នុងបំណងដែលយើងមានជាមួយនឹងព្រះម្ចាស់អរគុណព្រះអង្គសូមព្រះម្ចាស់ប្រទានពរ